តាមប្រភពពីមេត្រូបានឲ្យដឹងថាស្ត្រីម្នាក់បានស្លាប់រយៈពេល6ខែក្រោយពីប្តីរបស់នាងរំលោភនិងសម្លាប់កូនស្រីរបស់ខ្លួនឯងដោយការច្របាច់បំពង់កនាងអាណាហ្សូបកូបានសម្លាប់ខ្លួនក្រោយពីដឹងថាប្តីនាងគឺជាអ្នកដែលរំលោភសម្លាប់កូនស្រីរបស់ខ្លួននៅ6ខែក្រោយកូនស្រីរបស់នាងអាយុ6ឆ្នាំត្រូវបានគេឃើញចងកស្លាប់នៅជាប់នឹងរបងផ្ទះជាមួយនឹងប្រដាប់លេងរបស់នាងនៅជុំវិញកប្តីរបស់នាងឈ្មោះយ៉ារ៉ូសាឡាវអូលីណាកូអាយុ28ឆ្នាំបានចាប់រំលោភកូនស្រីឈ្មោះវ៉ារ៉ូនីកាជាច្រើនលើកច្រើនសារមុនសម្លាប់នាងហើយទុកសាកសពនៅធ្លាក់ក្រៅផ្ទះក្នុងតំបន់រូស្ត្រៅអនដុនឯភាគខាងត្បូងឈៀងខាងលិចនៃប្រទេសរុស្ស៊ីកូនប្រុសនាងឈ្មោះអ៊ីវ៉ាន់អាយុ3ឆ្នាំត្រូវបានគេយកទៅដាក់មជ្ឈមណ្ឌលកុមារកំព្រាក្រោយមានករណីស្លាប់របស់វ៉ារ៉ូនីកាដោយសារតែច្បាប់ខ្លាចមានផលប៉ះពាល់អាក្រក់ដល់អ៊ីវ៉ាន់នៅថ្ងៃក្រោយហើយក៏បានដកសិទ្ធិធ្វើជាម្ដាយរបស់អាណាផងដែរនាងអាណាមិនអាចបំភ្លេចរឿងហេតុនេះបានទាល់តែសោះរហូតនាងធ្លាក់ខ្លួនមានជំងឺធ្លាក់ទឹកចិត្ត depression រហូតទាល់តែរាលដាលដល់ផ្នែករាងកាយដោយនាងបានកើតជំងឺរលាកសាច់សួតទៀតផងនាងបានស្លាប់នៅក្នុងពេលថ្មីថ្មីនេះដោយបានដឹងរឿងហេតុអំពីការចាប់រំលោភកូនស្រីរបស់នាងនៅពេលនេះបរិសជាប្តីដែលជាជនដែលដល់ចិត្តព្រៃផ្សៃកំពុងតែជាប់ចោលពីបទរំលោភនិងបទធ្វើមនុស្សឃាតយ៉ាងសាហាវខូខើនៅណាខ្លះឧស្សាហ៍ជួបបញ្ហាបាក់ទឹកចិត្តតោះរីករាយសំណាប់ជាមួយយើងខ្ញុំបាទដូចតទៅ stress ឬជំងឺតានតឹងផ្នែកអារម្មណ៍តែងតែកើតមានជ្រឿយរឿយចំពោះមនុស្សជាច្រើននៅក្នុងសម័យនេះការងារច្រើនការសិក្សាច្រើនបញ្ហាគ្រួសារនិងស្នេហារួមផ្សំជាមួយនឹងសម្ពាធផ្លូវចិត្តផ្សេងទៀតពិតជាធ្វើឲ្យអារម្មណ៍យើងស្មុគស្មាញពិបាកនឹងគ្រប់គ្រងអ្នកជំនាញបានណែនាំវិធីសាស្ត្រទាំង4នេះដើម្បីជួយសង្គ្រោះខ្លួនឯងពីជំងឺ stress 1 បន្លប់ខ្លួនឯងបើគិតថាខ្លួនអ្នកកំពុងតែប្រឈមនឹងជំងឺ stress ហើយគុំសំងំសេចក្តីគិតបែបពិចារណានិងចំណាយពេលគិតពីវាយូរពេកអ្នកគួរបន្លប់ខ្លួនឯងជាមួយនឹងការលំហែអារម្មណ៍និងធ្វើអ្វីដែលខ្លួនឯងចូលចិត្តដូចជាការលេងកីឡាលេងតន្ត្រីស្ដាប់ចម្រៀងអានសៀវភៅកំ pleng ឬញ៉ាំអាហារដែលខ្លួនឯងចូលចិត្តបំផុត2ប្រឡូកចូលសង្គមមនុស្សជាច្រើនព្យាយាមដកខ្លួនចេញពីសង្គមពេលជួបភាពតានតឹងតែជំរឿននេះអាចជួយអ្នកបានតែនៅក្នុងរយៈពេលខ្លីតែប៉ុណ្ណោះបើអ្នកបន្តចេញឆ្ងាយអំពីសង្គមទៀតអ្នកនឹងរងនូវវិបត្តិកាន់តែធ្ងន់ធ្ងរអ្នកជំនាញណែនាំឲ្យអ្នកស្វែងរកទំនាក់ទំនងជាមួយនឹងអ្នកដទៃមិត្តភ័ក្តិគ្រួសារដើម្បីជៀសផុតពីភាពឯកាដែលនាំឲ្យអ្នកគិតអ្វីផ្ដេសផ្ដាសក្នុងនោះដូចជាការមើលកុនផឹកកាហ្វេចូលរួមនៅក្នុងកម្មវិធីជប់លៀងចូលរួមសិក្ខាសាលាការអប់រំផ្លូវចិត្តសុទ្ធតែអាចជួយដល់អ្នកបានបំពេញតម្រូវការរាងកាយបើទោះបីជា stress ឬភាពតានតឹងជាបញ្ហាផ្លូវចិត្តតែការបំពេញបំពេញផ្នែករាងកាយក៏អាចជួយបានច្រើនផងដែរការបំពេញតម្រូវការរាងកាយមានច្រើនបែបក្នុងនោះអ្នកអាចនឹងចូលចិត្តការរួមភេទអ្នកខ្លះចូលចិត្តការហាត់ប្រាណដើម្បីបំបាត់កង្វល់បន្ថែមពីនោះអ្នកក៏អាចបំពេញធម៌ពលរាងកាយដូចជាតាមរយៈការទទួលទានអាហារដែលមានវីតាមីនបន្ថែមឬញ៉ាំអាហារភេសជ្ជៈពេលកម្លាំងមួយចំនួនដើម្បីឲ្យរាងកាយរបស់អ្នកមានកម្លាំងគ្រប់គ្រាន់ធន់ទៅនឹងអារម្មណ៍ធុញថប់នោះ 4. គេងឲ្យបានគ្រប់គ្រាន់ការគេងគឺជាកត្តាកំណត់អារម្មណ៍អ្នកយ៉ាងមានឥទ្ធិពលអ្នកត្រូវចាប់ផ្ដើមទម្លាប់ល្អដោយការចូលគេងពីព្រលប់ងើបពីព្រលឹមឲ្យបានទៀងម៉ោងជារៀងរាល់ថ្ងៃពេលគេងបានគ្រប់គ្រាន់នោះភ្នែកនិងខួរក្បាលរបស់អ្នកសម្រាប់បានគ្រប់គ្រាន់ដែលជួយឲ្យអ្នកមានអារម្មណ៍ស្រស់ថ្លានិងរីករាយនៅថ្ងៃថ្មីបន្ទាប់ស្បាយកង្វល់ពីម្សិលមិញ